បាទសូមជម្រាបសួរបងប្អូនសាជាថ្មីការចូលមកកាន់ឆាណែលខេមឡៃប្រារីបាទថ្ងៃនេះគឺខ្ញុំមានកិលិលល្អមួយចិត្តហើយចង់បង្ហាញបងប្អូនទាំងអស់គ្នាតកតងនឹងការបង្កើតសំឡេងដោយយើងប្រើប្រាស់កម្មវិធី Text to speak. Formal greetings. James, good morning. Professor Austin, how are you doing? Professor is at different times of the day to greet people. Good evening is often used after 6 p.m. or generally when the sun has set. But video that ខ្ញុំ បាន ធ្វើ នេះ នឹង គឺ ខ្ញុំ ធ្វើ នៅ ក្នុង សុន នាវិកា អញ្ចឹង បងប្អូន ក៏ អាច ធ្វើ បាន ដែរ បើសិន ជា បងប្អូន មិន តន់ មាន កម្មវិធី សុន នាវិកា ទេ បងប្អូន អាច comment នៅ ខាង ក្រោម video ផង ខ្ញុំ មក ខ្ញុំ នឹង ធ្វើ ការ ផ្ញើ ជូន ឲ្យ បងប្អូន free បាទ អញ្ចឹង ខ្ញុំ សូម បង្ហាញ តិច ណា បងប្អូន មាន អត្ថបទ ឬ ក៏ សៀវភៅ ណា ក៏ បាន ដែរ ដែល បងប្អូន គិត ថា បងប្អូន ចង់ យក មក បង្ហាញ ហើយ ចង់ បង្កើត ជា video original ខ្លួន ឯង បងប្អូន ធ្វើ ការ copy text ឬក៏copy អក្សរនេះហ្នឹងយកទៅដាក់នៅក្នុងtext box នេះអញ្ចឹងនៅក្នុងtext box ហ្នឹងគឺគេអនុញ្ញាតឲ្យយើងដាក់អក្សរអញ្ចឹងនៅពេលដែលយើងដាក់ហើយបងប្អូនទាំងអស់គ្នាក្លិកមើលខាងក្រោមនេះបងប្អូននឹងឃើញគេដាក់ថាស្រេចlanguageអញ្ចឹងបើសិនជាអក្សរបងប្អូនជាលក្ខណៈភាសាណាមួយបងប្អូនសូមជ្រើសរើសយកសំឡេងណាជា បាទសំឡេងជាភាសាហ្នឹងបាទមួយទៀតនោះគឺតកតងនឹងកន្លែង select speed កន្លែង select speed ហ្នឹងគឺអនុញ្ញាតឲ្យបងប្អូនទាំងអស់គ្នាបន្ថយឬក៏បន្ថែមល្បឿននៃការអានបាទរបស់text to speech បាទកន្លែងនេះគឺតកតងនឹងសំឡេងសំឡេងមនុស្សតើបងប្អូនចង់បានសំឡេងមនុស្សមួយណាបាទស្រីឬក៏ប្រុសបាទធំឬក៏តូចបងប្អូនអាចជ្រើសរើស នៅកន្លែងគេដាក់ថា select voice បាទខ្ញុំសូមបញ្ជាក់ឡើងវិញបាទវេបសាយនេះគឺមានឈ្មោះថា www.fromtextospeak.com អញ្ចឹងបងប្អូនអាចធ្វើការវាយចូលក៏បានដែរឬក៏បងប្អូនអាចចូលខាងក្រោមនៃវីដេអូផងខ្ញុំខ្ញុំនឹងដាក់លីងឲ្យបងប្អូនចុចចូលបាទដូចតែគ្នាទេខាងលើបងប្អូន ថាបបាក់វាយអញ្ចឹងបងប្អូនអាចចុចយកតែម្ដងអូខេឥឡូវខ្ញុំសូមឲ្យបងប្អូនក្លិកមើលខាងក្រោមវិញបងប្អូននឹងឃើញពាក្យថា create audio file អញ្ចឹងមានន័យថាក្រោយពីយើងកូពីអក្សរយកទៅដាក់នៅក្នុង text box ហើយបន្ទាប់ពីយើងធ្វើការកំណត់ជ្រើសរើសភាសាសំឡេងហើយនិងមនុស្សអញ្ចឹងបងប្អូនមិនបាច់ធ្វើច្រើនទេបងប្អូនគ្រាន់តែយកពាក្យថា create audio file មក បាទអញ្ចឹងបងប្អូនសូមរង់ចាំតិចដោយសារតែវាកំពុងតែ process បាទអញ្ចឹងបងប្អូនសូមក្លិកមើលកន្លែងនេះអញ្ចឹងកន្លែងនេះគឺជាសំឡេងបងប្អូនអាច review បានណា James good morning professor Austin how are you បាទបន្តមកទៀតបងប្អូនក្លិកមើលខាងក្រោមគេនឹងដាក់ថា download audio file អញ្ចឹងបើសិនជាបងប្អូនមិនតាន់មានក្បាល download ដូចផនខ្ញុំទេ បងប្អូនសូមយកពាក្យថា download audio file តែសម្រាប់ខ្ញុំដោយសារខ្ញុំមានក្បាល download ហើយអញ្ចឹងខ្ញុំសូមធ្វើការ download តែម្ដងបាទអញ្ចឹងបងប្អូនសូមជ្រើសរើសយកកន្លែងមកឧទាហរណ៍ថាខ្ញុំយកដាក់លើ desktop អញ្ចឹងខ្ញុំសូមបើកឲ្យបងប្អូនទាំងអស់គ្នាបន្តិច James, good morning, Professor Austin. How are you doing? Professor Austin, good morning, James. I am doing បាទនេះគឺជាសំឡេងដែលបងប្អូនទាំងអស់គ្នា download បានអញ្ចឹងខ្ញុំគិតថាកម្មវិធីមួយនេះវាអាចជួយដល់បងប្អូនមួយចំនួនដែលគាត់ចេះភាសាអង់គ្លេសហើយតែគាត់មិនដឹងធ្វើវីដេអូយ៉ាងម៉េចអញ្ចឹងបងប្អូនអាចធ្វើវីដេអូនៅក្នុង website text to speak បានហើយ
Khnyom thơ video ban chran đai tẹt tông nung tag to spec cứ ba 3 4 5 đai đaoi khnyom thơ video bẹp ni khnyom miên kumrong tẹt tông nung ka bakat channel mu tiet đoi đak video tẹt tông nung ka rien pa sa angle chẳng à các ba khẳng mục nâng bóng phôn ai thơ chỉ lẹ nạn đi xa anh phôn ai chẳng mấy các ba này nếu chung con tao chưa cùng nợ tế a telephone call John hi Alice it's John how are you Alice oh hi John I was just thinking about you bạn chẳng bà xin chụp bóng phôn mơ video phần nhóm hai bà xin chụp bóng phôn kết tha bóng phôn ở tại bạn không cả thơ bông phôn ai comment nơi khẳng kèo video phần nhóm máu hay khi nhóm nâng bà kèo tạ tôn nâng video ông phí rụp biếp này ca thơ đôi chờ video để khi nhóm bàn phá anh chè ná và hãy thích tạ tôn nâng dập hơn chắc cứ ọt miên bàn hai tế bông phôn mình bạch chăm khá thả ô thơ tứ nó phải để dân post cho trong YouTube vì chọc copyright rồi có ở miền bang Hà Nam môn hồ tề ở đây nhé pro server này cứ chưa server để free và free chân bóng phôn ai cho từ cái này bán này cứ chạy tôi nâng lăng vịt nâu nè để nơi không video phần nhắm của những bạn thờ đấy bạn ấy Hi Alice it's John Hi ba chúng kết tha cam vị thiên ấy cứ ngay sau mình tên hay môi đặc biệt bình nội tiết cứ bong bong có ảnh download cam vị thiên text to speak đại về miền lệ cái nạn play play bị khné đập bay vô tư từ lang nơi không computer được bọc bong bong to các bạn này tại sản phẩm nhóm trong pra nơi không website text to speak tham đá nhưng mà từ lang các bạn đấy bạn chẳng cứ khi nhóm miền tập phần này hay bà xin chị bóng phôn miền đôi chưa chụp ngon để tôi nâng video để khi nhóm bạn phần lất bóng phôn ai comment ở khẳng cao hay khi nhóm nâng thư vơ ca bà chạy top cho môi nâng bóng phôn ở ngọt này bà xôm ốc con chạy đán.